សិលដ៏បរិសុទ្ធគឺសិលដែលមិនទៅមងមិនបែកធ្លាយមិនដាច់មិនធ្លុះមិនប្រពៀលមិនប្រពុះជាសិលដែលនៅប្រាជ្ញទាំងឡាយមានពុទ្ធដែលមិនតេះដៀលជាសិលរួចចាកនៅទីជាសិលដែលប្រារយៈទ្រង់សរសើរមិនប៉ះពាល់ដល់តណ្ហានិងទិដ្ឋិជាសិលដែលប្រព្រឹត្តទៅដើម្បីបានឧបចារសមាធិនិងអបណាសមាធិពាក្យនេះចង់និយាយថាគុណសិក្ខាបទទាំង10ឬក៏សិក្ខាបទទាំងអស់របស់ព្រះអង្គជាភិក្ខុជាសាមណេរនឹងមិនមានដាច់នៅសិក្ខាបទណាមួយមិនខូចមិនបែកធ្លាយនៅសិក្ខាបទណាមួយបើលោកយាយលោកតាសិល10សិក្ខាបទ10មិនមានបែកធ្លាយហើយកម្មបទ80គឺបរិសុទ្ធមិនប្រព្រឹត្តកន្លងនៅអកុសលកម្មបទ80ហើយស្ថិតនៅក្នុងកុសលកម្មបទ80ទុកនឹងឈ្មោះថាសិលបរិសុទ្ធចំណែកខាងភិក្ខុបណ្ដាបាត់ទាំង7កងប្រាជកាបាត់សង្ឃិរិសាបាត់ថលចៃយាបាត់បាសិតយាបាត់ទុក្កដាបាត់ទុពាសិតបាត់បាត់ទាំង7កងគឺបាត់ប្រាជិក1សង្ឃិរិសេស1ថលចៃ1បាសិតយៈ1ទុក្កត1ទុពាសិត1មិនមានគឺថាលោកមិនបានប្រព្រឹត្តកន្លងនៅសិក្ខាបទណាមួយអញ្ចឹងសិលនឹងស្អាតសិលនឹងបរិសុទ្ធនឹងជាកិច្ចខាងដើមកិច្ចដំបូងដែលពុទ្ធបរិស័ទអ្នកសិក្សាសមថៈនិងវិបស្សនានេះត្រូវចម្រើនឲ្យកើតឡើងមុនត្រូវតម្កល់ចិត្តឲ្យទុកមុនយាងចិត្តចុះទុកមុនឲ្យកើតឡើងមុនព្រោះថាអ្នកដែលមានសិលមិនស្អាតដល់ពេលចម្រើនធម៌មិនកើតទេព្រោះអីព្រោះវប្បដិសារីចេះតែកើតសេចក្តីក្តៅក្រហាយត្បូកត្បល់ចិត្តអាស្រ័យនឹងសិលមិនស្អាតនោះវាចេះតែកើតឡើងកាលណាបើសិនសោកស្ដាយខាងក្រោយចេះតែកើតឡើងចឹងចិត្តនោះក៏មិនអាចញ៉ាំបាមកជាបិពិបរិទ្ធិសុខសមាធិឲ្យកើតឡើងបានដែរការបើបាមកជាបិពិបរិទ្ធិសុខសមាធិមិនកើតឡើងទេបញ្ញារហូតដល់និព្វាវិរិយវិមុតតិមុតមានទេសនៈក៏មិនអាចកើតឡើងបានដែរព្រោះអីព្រោះមានការបែកធ្លាយនៅសិក្ខាបទហេតុកាលណាបើសិលបរិសុទ្ធនេះត្រៃណគុំហើយនឹងសិលបរិសុទ្ធដែលជាកិច្ចខាងដើមនៃការបប្រតិបត្តិហើយគឺថាពេលនោះបុព្វដិសារីមិនកើតឡើងទេមានអានិសង្សគឺអបុព្វដិសារីគឺតែចិត្តនឹងមិនបានទន្ធត់ញាប់ញ័រឬក៏ស្ដាយប្រហាយស្ដាយក្រោយមិនបានក្តៅក្រហាយស្ដាយក្រោយនៅរំជើបនឹងជឿមិនភ្ញាក់ផ្អើលនឹងអ្វីមួយគឺនៅតេះដៀលអំពីជនដែលគ្មានសិលយើងជាបុគ្គលមួយផុតចាកការនន្ទាអំពីចំណុកនៅពេលណាដែលជាប្រសើរអំពីជនមានសិលយើងក៏ជាបុគ្គលម្នាក់ស្ថិតនៅក្នុងចំណោមនៃជនដែលជាសរសើរដែរអញ្ចឹងកាលណាបើសិលស្អាតអបុព្វនៅបុព្វរិសរីមិនកើតទេ ក៏ជាបច្ច័យនៃការបានបាមកជាសេចក្តីត្រេកអរគុណបើបាមកជាកើតឡើងហើយក៏ជាបច្ច័យនៃការបានបៃតេសេចក្តីស្អែកចិត្តណែនចិត្តទលាយចិត្តសบายចិត្តទលំទលាយចិត្តនឹងកើតឡើងការបាបើបាមកជាកើតឡើងហើយជាបច្ច័យនៃការបានបសុទ្ធិកាយបសុទ្ធិសេចក្តីស្ងប់ស្ងាត់កាយចិត្តបសុទ្ធិសេចក្តីស្ងប់ស្ងាត់ចិត្តការបើបសុទ្ធិកើតឡើងហើយជាបច្ច័យនៃការបានសុខៈកាយកសុខៈសុខស្រួលប្រព្រឹត្តតាមផ្លូវកាយចេតសិកសុខៈសុខស្រួលប្រព្រឹត្តតាមផ្លូវចិត្តការបើសេចក្តីសុខកើតឡើងហើយជាបច្ច័យនៃការបានសមាធិថ្នាក់ឧបចារៈក្តីដែលជាសមាធិចិត្តបានឈានចិត្តបានអបណាឬថ្នាក់អបណាសមាធិក្តីជាចិត្តដែលដល់ហើយនៅការនឹងធឹងបើសមាធិបានឡើងហើយជាបច្ច័យនៃយថាភូតញ្ញាណទស្សនៈបញ្ញានឹងឃើញធម៌តាមពិតកិរិយាការឡើងនឹងលុបទៅនៃសង្ខារយ៉ាងណាបញ្ញាយោគាវចរនឹងក៏បានឃើញច្បាស់នៃការកើតឡើងនិងការលុបនៃសង្ខារធម៌តាមពិតបើយថាភូតញ្ញាណទស្សនៈកើតឡើងហើយជាបច្ច័យនៃការបាននិព្វិទាសេចក្តីលាយម៉ាយក្នុងសង្ខារបើសេចក្តីលាយម៉ាយក្នុងសង្ខារកើតឡើងហើយជាបច្ច័យនៃការបានវិរិយៈចិត្តនោះក៏ប្រះចាកតម្រេកបញ្ញានឹងប្រះចាកតម្រេកបើវិរិយៈកើតឡើងហើយជាបច្ច័យនៃការបានវិមុតតិការរួចស្រឡះចាកកិលេសហើយតែវិមុតតិកើតឡើងហើយជាបច្ច័យនៃការបានវិមុតញ្ញាណទស្សនៈប្រាជ្ញាឃើញដឹងច្បាស់ប្រកបតែខ្លួនបានរួចចាកកិលេសរួចចាកភពនឹងមកអំពីមានសិលច្បាស់មានសិលជាហេតុម្ល៉េះហើយយកគិរិចរអ្នកត្រូវកំចាត់បងសត្រូវពលគឺកិលេសត្រូវឈរសុខនៅលើស្ថិតនៅក្នុងសិលសុខហើយទើបទាញយកនៅសម្បត្តិពលគឺវិបស្សនាបញ្ញាដែលតំលៀងទីអប់រំល្អហើយដោយសមាធិចិត្តហើយចាប់នៅកិលេសតណ្ហាគឺពេជ្របាបបាទមានសេចក្តីឧបមាដូចជាបរិសកាប់ព្រៃត្រូវឈរលើផែនដីទុកហើយជាងសម្បត្តិដែលសម្លៀងល្អហើយយ៉ាងមុតដោយសារអាស្រ័យនឹងថ្មសម្លៀងហើយបានចាប់តទៅបានកាប់ព្រៃបានបើសិនជានៅកាប់ព្រៃនោះឈើមិនសុទ្ធនៅលើផែនដីទេក៏មិនអាចកាប់ព្រៃបានដែរដូច្នេះយើងសេចក្តីឧបមាយ៉ាងណាយកជាចរគឺអ្នកបប្រតិបត្តិធម៌កាលណាបើឈើបើមានសិលមិនស្អាតទេមិនថិតមិនចិត្តមិនយើងចោះក្នុងសនគមហើយនឹងសិលដែលស្អាតទេក៏មិនអាចទៅច្បាំងនឹងកិលេសតណ្ហាក្នុងទីណាបានឡើយអញ្ចឹងបានជាសិលនេះមានអានិសង្សពេលលេងនៅពុទ្ធងយន្តតិសត្វទាំងឡាយបានដល់នៅប្រះនិព្វានដែលជាថារវឹតបងនៅក្តីទុកគ្រប់យ៉ាងព្រោះអាស្រ័យតែសិលអញ្ចឹងយើងត្រូវរក្សាសិលឲ្យបរិសុទ្ធការរក្សាសិលគឺជាការរក្សាចិត្តណាព្រោះសិលយើងបានជៀបហើយថាមានចេតនាមួយគឺការនឹកគិតសន្សំនៅអារម្មណ៍ចេតនានឹងដែលជាតួវិរតិចេតនាការគិតសន្សំពិចារណាត្រេះរិះនៅអារម្មណ៍ដែលរៀបការអំពីបញ្ញវរិយមានការសម្លាប់សត្វជាដើមនឹងថាជាតួសិលចេតសិកធម៌ដែលលោកថាចេតសិកម្មសិលੰចេតសិកទាំង3គឺអភិធិអនភិធិមនោកម្ម3នោះអភិបាតោហើយនឹងសមាទិអនភិធិនោះគឺជាអលោភៈចេតសិក ចិត្តដែលមិនជាប់ជំពាក់ក្នុងវត្ថុដែលជាទីប្រាថ្នាអាព្យាបាទតួនឹងគឺអទោសៈចេតសិកចិត្តដែលមិនគំនុំដើម្បីចង់ឲ្យសត្វដល់នៅសេចក្តីនេះសមាធិនឹងគឺជាតួបញ្ញាចេតសិកដែលជាអមោហៈចេតសិកនោះគឺជាតួបញ្ញាចេតសិកដែលឃើញត្រូវតែអលោភៈអទោសៈបញ្ញាចេតសិកក្នុងទីនេះគឺថ្នាក់សិលនឹងជាតួសិលមួយអញ្ចឹងចេតសិកនេះតែងកើតអាស្រ័យនៅនឹងចិត្តអញ្ចឹងជានិយមធម៌ដូចគ្នាតែងអោនទេជ្រាបទៅកាន់អារម្មណ៍ទាំង6ប្រព្រឹត្តទៅតាមជានិងចក្ខុទ្វាជាដើមទី3សង្វរៈគឺសម្រួមអញ្ចឹងសំខាន់លើសតិនិយានសតិគឺស្មារតីរលឹកមានបញ្ញាដឹកចំពោះអារម្មណ៍ដែលប្រព្រឹត្តតាមជាតិទាំង6មានរូបសម្លេងក្លិនរសផតពៈនិងធម្មៈសតិនិងបញ្ញាជ្រើសរើសយកតែអារម្មណ៍ណាដែលជាបច្ច័យនៃការបាននៅកុសលចិត្តហើយវានៅអារម្មណ៍ណាដែលជាបច្ច័យនៃការបាននៅអកុសលចិត្តណាមានការចិត្តសម្រាប់សត្វជាដើមនិងអកុសលចិត្តអញ្ចឹងសេចក្តីសង្រួមសតិនឹងមាននៃការជ្រើសរើសចំពោះអារម្មណ៍ឯងហៅសង្វរៈសិលទី4អវិតកមៈការមិនប្រព្រឹត្តកន្លងតាមផ្លូវកាយវិការនិងចិត្តគឺអាស្រ័យនឹងចេតនាដែលសម្បយុទ្ធជាមួយនឹងចិត្តដែលប្រព្រឹត្តតាមផ្លូវកាយវិការនិងចិត្តគឺបុគ្គលធ្វើនៅសេចក្តីសង្រួមនៅចេតនាដែលជាគ្រឿងញ៉ាំងកាយឲ្យកម្រើកញ៉ាំងវិចារឲ្យកម្រើកហើយនឹងចិត្តឲ្យប្រព្រឹត្តទៅក្នុងអារម្មណ៍អញ្ចឹងក៏ជានិមធម៌មួយដែលកើតឡើងនឹងរត់ទៅជាមួយនឹងចិត្តដូចគ្នាអញ្ចឹងសិលនេះគឺសំដៅយកចេតនាចេតសិកសង្វរៈនិងអវិតកមៈដែលជាតួចេតនាឯដល់ខាងក្នុងឯណោះអញ្ចឹងជានិមធម៌អញ្ចឹងការអប់រំនៅសិលដើម្បីបានសេចក្តីបរិសុទ្ធលុះត្រាតែបុគ្គលមានការអប់រំនៅចិត្តនិងចេតសិកធម៌ចិត្តនិងចេតសិកធម៌អប់រំចេតនាធម៌ហ្នឹងហើយនឹងចិត្តធម៌ហ្នឹងចិត្តធម៌ចេតនាធម៌ចិត្តនិងចេតសិកហ្នឹងឲ្យតាំងនៅក្នុងអារម្មណ៍មូលតែមួយម្ល៉េះហើយការរក្សាសិលគឺជាការចម្រើននៅកម្មដ្ឋានអញ្ចឹងក៏ចម្រើនកម្មដ្ឋានទៅបានសិលដែលយើងសមាធិខាងដើមនេះវាបរិសុទ្ធទៅកើតណាព្រោះកម្មដ្ឋានជាឧបាយមួយសម្រាប់ធ្វើចិត្តឲ្យស្ងប់ធ្វើបញ្ញាឲ្យកើតចិត្តនិងចេតសិកតាមធម្មតាដែលមិនមានការទូមានទេព្រះលោកប្រៀបដូចជាសត្វត្រីនៅក្នុងទឹកហើយតលិចហើយទៅកើតនៅពេលណាគេលើកត្រីដាក់ទៅលើច្រាំងត្រីចេះតែរើបំរាស់ទៅរកទឹកវិញនឹងជាទំនៀមរបស់ចិត្តទំនោះដូចជាសត្វស្វាដែលមិនទៅចេះសងំនៅនឹងចុងឈើហើយជាធម្មជាតិស្រាលកើតរត់លះអណ្ដែតអណ្ដូងញាប់ញ័រហើយមិនងាយនឹងរក្សាហើយពិបាកបដៅទៀតតែងតែរមៀលធ្លាក់ចុះទៅក្នុងអារម្មណ៍ ដែលជាទីជាប់សំពាក់និងមិនជាទីជាប់សំពាក់ជាទីប្រាថ្នានិងមិនជាទីប្រាថ្នាអារម្មណ៍ខឹងអារម្មណ៍ស្រឡាញ់ចិត្តចេះសស្រាក់ទៅរឿយរឿយនឹងចិត្តធម្មតាដែលមិនបានអប់រំម្ល៉េះហើយគ្មានបានស្ងប់គ្មានបានស្រួលទេដូច្នោះព្រះសម្ពុទ្ធជាបរមគ្រូដែលយើងព្រះអង្គជាមហាបណ្ឌិតមហានប្រាជ្ញជាកម្ពុយលោកជាសក្តាឯករបស់មនុស្សទេវតាលោកចេះនៅវិជ្ជាខាងផ្លូវចិត្តខាងអប់រំចិត្តទើបទ្រង់សម្ដែងនៅកម្មដ្ឋានពីរគឺសមថកម្មដ្ឋានមួយនិងវិបស្សនាកម្មដ្ឋានមួយទុកដូចជាឃ្នៀបសម្រាប់ជាចិត្តដែលមិនទាន់ត្រង់ចិត្តដែលនៅវាចចិត្តដែលនៅពុតចិត្តដែលនៅជាប់ជំពាក់នោះឲ្យអស់ពុតអស់វាចឲ្យទៅជាចិត្តត្រង់ចិត្តទិនជាចិត្តរួចចាកនៅគ្រឿងជំពាក់ផ្សេងផ្សេងបុគ្គលមិនអាចហាមឃាត់ចិត្តតែឯងកុំស្រឡាញ់ឯងកុំស្អប់ឯងកុំខឹងកុំអន់ចិត្តកុំនឹកកូនកុំនឹកចៅកុំនឹកប្តីកុំនឹកប្រពន្ធបានទេលុះត្រាតែបុគ្គលនោះចម្រើនបច្ច័យណាព្រោះចិត្តជាកុសលអកុសលតែងកើតរលត់ព្រោះបច្ច័យម្ល៉េះហើយបានជាធម៌នោះលោកហៅថាអនត្តាធម៌អនត្តាធម៌នឹងមានអត្ថាជាធម្មជាតិចិត្តនិងចេតសិកមិនលុះក្នុងអំណាចនៃជនណាម្នាក់ដែលត្រូវខាត់ត្រូវបដៅទេតែកើតរលត់ព្រោះបច្ច័យអញ្ចឹងបច្ច័យនៃការបានចិត្តមិនស្ងប់គឺជាការមិនបានចម្រើនអប់រំចិត្តដោយកម្មដ្ឋានណាមួយជាបច្ច័យក្នុងបច្ចុប្បន្ននេះកំពុងប្រកបព្រោះអតីតអតីតហេតុបច្ចុប្បន្នផលនោះយើងមិនបាច់ចាំនិយាយទេព្រោះអ្វីព្រោះសភាវធម៌នោះមានស្រេចមកហើយការកើតឡើងនៃរូបធម៌និងនាមធម៌ដែលកំពុងប្រព្រឹត្តទៅក្នុងបច្ចុប្បន្ននេះវាអាស្រ័យមកអំពីបច្ច័យក្នុងអតីតជាគ្រឿងតាក់តែងរួចស្រេចមកហើយនេះបានត្រឹមតែចិត្តយើងផ្លេកផ្លោចផ្លេកផ្លោចហ្នឹងដែលជាទួផលរកសេចក្តីសុខស្ងប់មិនឃើញដូច្នេះដើម្បីសេចក្តីសុខដើម្បីសេចក្តីស្ងប់នៅក្នុងគ្រាក្រោយនោះលុះត្រាតែមានការចម្រើននៅបច្ច័យការអប់រំចម្រើននៅកម្មដ្ឋានទៅឲ្យបានគ្រប់ឥរិយាបថដេកដើរឈរអង្គុយទៅកាលណាបច្ច័យហ្នឹងវាជាហេតុកើតឡើងហើយចិត្តនោះក៏បានស្ងប់កើតឡើងដែលជាទួផលអញ្ចឹងយើងខាត់យើងហាមមិនបានតើយើងចម្រើនបច្ច័យនេះមកហើយណាយើងពីដើមមិនដឹងធម៌មិនដឹងផ្លូវបនិបត្តិដេកចាំសងព្រេងអំពីបច្ច័យអតីតមានក្រល្អអាក្រក់ស្រេចទៅលើរឿងអតីតតែមិនបានគិតបច្ចុប្បន្នម្ល៉េះហើយរកសេចក្តីសុខមិនឃើញណាព្រោះបច្ច័យមានពីរណាបច្ច័យក្នុងអតីតបច្ច័យក្នុងបច្ចុប្បន្នបច្ច័យក្នុងអតីតតែងតាក់តែងឲ្យយើងបានសុខបានទុក្ខតែសពថ្ងៃហ្នឹងកើតឡើងចម្រើនឡើងជាផលតែនេះដើម្បីអប់រំចិត្តដែលវាកើតឡើងដែលជាតួផលនេះឲ្យប្រព្រឹត្តទៅសេចក្តីស្ងប់ក្នុងអនាគតនោះលុះត្រាតែមានបច្ច័យក្នុងបច្ចុប្បន្ននេះព្រោះអតីតអស់ប៉ុណ្ណឹងហើយអញ្ចឹងត្រូវអប់រំចម្រើនចិត្តក្នុងបច្ចុប្បន្នឲ្យខ្លាំងព្រះអរិយបុគ្គលទាំងឡាយក្នុងអតីតដែលលះបង់ប្រពន្ធលះបង់កូនទៅនិព្វានបាននោះមកមិនមែនលោកពឹងផ្អែកទៅលើបច្ច័យក្នុងអតីតនោះទេគឺលោកពឹងផ្អែកទៅលើបច្ច័យក្នុងបច្ចុប្បន្នបច្ច័យគឺអង្គខ្លះ អាស្រ័យនឹងចូលទៅចិត្តស្ដាប់នៅធម៌ទេសនានៃព្រះសម្ពុទ្ធពេលនោះចិត្តក៏យើងចុះសុខទៅក្នុងធម៌វិចារណាឃើញនៅធម៌តាមពិតហើយក៏ទំលាយទំលុះទំលាយទំលុះនៅមគ្គផលជាលោកកតរៈឲ្យកើតឡើងបានតាមអធិស្ឋាននៃខ្លួនជាសោតាបណៈសកតិអនាគរហន្តអញ្ចឹងមានការស្ដាប់ធម៌ទេសនាជាបច្ច័យក្នុងបច្ចុប្បន្នយោគាវចរអង្គខ្លះលោកបានចូលទៅស្ដាប់ធម៌ទេសនាចូលចិត្តហើយក៏ខំប្រឹងរក្សាសិលមិនបានសម្រេចក្នុងពេលស្ដាប់ធម៌ទេសនាទេក៏ចូលទៅរក្សាសិលខំប្រឹងសាងសិលណាធ្វើសិលឲ្យស្អាតហើយក៏ពិចារណានៅវិបស្សនាយើងចិត្តយើងចុះសុខក្នុងធម៌ពិចារណាឃើញនៅធម៌តាមពិតហើយក៏ទម្លុះនៅមគ្គផលទម្លាយនៅអវិជ្ជាធ្វើឲ្យជាច្បាស់នៅលើកតរៈក៏បានតាមអធិស្ឋាននៃខ្លួនឯងយោគាវចរអង្គនេះគឺបានការស្ដាប់ធម៌ទេសនាហើយបានរក្សាសិលចម្រើនវិបស្សនាជាបច្ច័យនៃការបាននៅអរហន្តមួយទៀតយោគាវចរអង្គខ្លះបានស្ដាប់ធម៌ទេសនាសិក្សាសូរៀនអំពីសំណាក់នៃព្រះសម្ពុទ្ធហើយចិត្តពុំទាន់ចុះយើងទុកទេក៏ទៅខំពងសង្រួមកាយវិការចិត្តក្នុងទីស្ងាត់ចម្រើនឈានចិត្តចេញចាកឈានហើយបានស្ដាប់ពិចារណាធម៌ឃើញធម៌តាមពិតហើយក៏ទម្លុះនៅមគ្គផលជាលោកកតរៈតាមអធិស្ឋាននៃខ្លួនឯងអញ្ចឹងអរហត្តផលដែលកើតឡើងអាស្រ័យនឹងការសន្និបាតញ៉ាំងសិលសមាធិនិងវិបស្សនាឲ្យកើតឡើងជាបច្ច័យព្រះអរិយបុគ្គលទាំងអស់នៅក្នុងសម័យពុទ្ធកាលលោកឃើញច្បាស់ប្រកបថាមិនសង្ស័យបច្ចុប្បន្នផលមានអាស្រ័យនឹងអតីតហេតុអតីតហេតុមានទើបបច្ចុប្បន្នផលកើតឡើងអនាគតផលមានអាស្រ័យនឹងបច្ចុប្បន្នហេតុបើបច្ចុប្បន្នហេតុមិនមានទេអនាគតផលក៏មិនមានដែរឥឡូវនេះអាត្មាអញមាននាមនឹងរូបកើតឡើងហើយស្រេចហើយមានការជួបជុំភរិយាស្វាមីបងប្អូនកូនចៅញាតិមិត្តនេះជាផលរបស់អតីតហេតុដើម្បីផ្ដាច់នៅទុក្ខវេទនាដែលកើតឡើងអាស្រ័យនឹងហេតុក្នុងអតីតដែលបានឡើងយ៉ាងនេះគឺអាត្មាត្រូវកាត់ផ្ដាច់នៅបច្ចុប្បន្នហេតុកុំឲ្យកើតឡើងបានព្រះអរិយបុគ្គលគឺលោកលែងច្រឡំធម៌លោកលែងស្រមើស្រមៃអំពីរឿងអតីតលោកឃើញជាន់លោកលោកក៏តិចទិញទៅបួសហើយក៏ផ្ដាច់បងនៅអវិជ្ជាតណ្ហាដោយសេចក្តីប្រតិបត្តិណាមួយពេលនោះលោកក៏បានដល់ភាពនៃព្រះអង្គជាព្រះថៃណាស្រមជាបុគ្គលមិនមានអាសវៈបន្តអំពីបរិនិព្វានទៅខណ្ឌបញ្ញករបស់លោកក៏មិនមានការនៅក្នុងបច្ចុប្បន្នសេចក្តីទុក្ខដែលកើតឡើងក្នុងនាមធម៌ទាំង8កងក៏មិនមានមានត្រឹមតែទុក្ខដែលកើតក្នុងរូបមានកើតចាស់ឈឺស្លាប់ដែលជាផលរបស់អតីតតែប៉ុណ្ណោះណា